សេចក្តីជូនដំណឹងរដ្ឋបាលខេត្តពោធិ៍សាត់សូមជម្រាបជូនដំណឹងដល់សាធារណជននិងបងប្អូនប្រជាពលរដ្ឋដែលបានកំពុងធ្វើចរាចរណ៍លើកំណត់ផ្លូវជាតិលេខ 5ត្រង់ចំណុចគីឡូម៉ែត្រលេខ 165ដល់គីឡូម៉ែត្រលេខ 196គឺស្បីជ្រាបថាដោយស្ថានភាពទឹកជំនន់ក្នុងខេត្តពោធិ៍សាត់បន្តពីទទួលរងឥទ្ធិពលព្យុះនិងភ្លៀងធ្លាក់ជាបន្តបន្ទាប់រយៈពេល 6ថ្ងៃមកនេះ នៅក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់បានបង្កឲ្យមានទឹកជំនន់ទឹកភ្លៀងតាមដងស្ទឹងពោធិ៍សាត់ចំនួន5ក្រុងស្រុកហើយនៅក្នុងក្រុងពោធិ៍សាត់រងប៉ះពាល់ខ្លាំងជាងគេបណ្ដាលឲ្យលិចលង់ផ្លូវមួយចំនួននៅក្នុងខេត្តពោធិ៍សាត់ជាពិសេសលើកំណត់ផ្លូវជាតិលេខ 5ត្រង់ចំណុចគីឡូម៉ែត្រលេខ 186ដល់គីឡូម៉ែត្រលេខ 196ត្រូវបានលិចលង់ដោយនេះរដ្ឋបាលខេត្តពោធិ៍សាត់សូមធ្វើការណែនាំដោយខាងក្រោម អាកាសធ្វើចរាចរទាំងស្រុងចំពោះរថយន្តធុនធំចាប់ពីពេលជូនដំណឹងនេះតទៅរហូតដល់មានការជូនដំណឹងសារជាថ្មីអាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋនិងសាធារណជនទាំងអស់ជ្រាបជាព័ត៌មានថ្ងៃអាទិត្យ9រោចខែអាសត់ឆ្នាំជូតោស័កពុទ្ធសករាជ2566ពោធិ៍សាត់ថ្ងៃទី11ខែតុលាឆ្នាំ2020រដ្ឋបាលខេត្តពោធិ៍សាត់